Hey yo, what's up? សួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំសារវិទ្យថ្ងៃនេះនាំអ្នកទាំងអស់គ្នាមកមើលពីការធ្វើនំមាត់ឆ្នាំងមកកន្លែងនេះក៏ដូចជាស្គាល់នំខ្លះៗនៅកន្លែងនំមាត់ឆ្នាំងនៅភូមិតាអេងនេះហើយយើងធ្លាប់តែឮថានំមាត់ឆ្នាំងនំមាត់ឆ្នាំងហើយអានេះគឺនំនេះវានៅមាត់ឆ្នាំងមែនអញ្ចឹងបានពួកគាត់ហៅនំមាត់ឆ្នាំងវាមានគ្រឿងដូចជាមានពគុលាយជាមួយនឹងបន្លែហើយបកាជាង នេះនំណែមបន្លែគឺយើងចាក់ម្សៅភ្លាមភ្លាមនៅក្នុងនោះវាមានស្ពៃមានជីមានសណ្តែកប្រុសហើយជាមួយនឹងសាច់ប៉ាគីយើងច្រាមហ្នឹងយើងនៅនៅនៅនេះគេហៅថាណែមបន្លែ ណែមបន្លែ ចាហើយមួយមុខទៀតនេះអគេហៅថានំកម្ប៉ាស្នូកែគក់ អូអានេះស្អាតណាស់ ចាស្អាតកម្ប៉ាស្នូកែគក់ហ្នឹងនៅក្នុងនោះយើងមានបែកគក់ឆាជាមួយនឹងសាច់ប៉ាគីយើងច្រាមដូចគ្នានៅនេះគឺយើងប្រើតែសាច់ប៉ាគីយើងច្រាមនេះហើយសើតាសាច់ម្សៅចង្កយើងតុនតុនឆ្ងាញ់ ចាហើយសម្រាប់មុខទៀតនេះគឺនំផ្អែមនេះនំផ្អែម snow ដូងណានៅក្នុងនេះយើងមានទឹកខ្ទិះជាមួយនឹងដូងលាយមួយស្ករអញ្ចឹងទៅវាផ្អែមហើយជាមួយនឹងទឹកខ្ទិះឆ្ងាញ់ណាបើនំនេះគឺនៅណាក៏អត់មានដែរគឺមានតែនៅផ្ទះនំបាត់ឆ្នាំគុំតែឯង អញ្ចឹងដល់ពេលយើងញ៉ាំអានោះយើងញ៉ាំអស់នេះហើយ ចា យើងញ៉ាំអានេះក្រោយយើងមក ចាហ្នឹងហើយព្រោះអានេះផ្អែមមួយមាត់ចា បាទនេះគឺសកម្មភាពដែលគាត់កំពុងតែរៀបចំនំមាត់ឆ្នាំងនេះទៅឲ្យខាង resort គេដែលគេបានកំងដូចជា300នំជាងហើយលាយជាមួយនឹងបង្អែមនំបង្អែមរបស់គាត់ហើយអឺថ្ងៃនេះទោះបីជាគាត់ក៏មានគេកំងក៏ដោយក៏ប៉ុន្តែយើងនៅតែអាចទិញញ៉ាំបានធម្មតាដូចថ្ងៃធម្មតាដែរដោយសារតែគាត់ពេលគេកំងអញ្ចឹងគឺគាត់ធ្វើមុនឲ្យទុកឲ្យគេអញ្ចឹងណាហើយ នេះគឺសកម្មភាពដែលគាត់កំពុងតែធ្វើនំហ្នឹងគឺមើលទៅគឺងាយស្រួលមែនតើប៉ុន្តែបើសិនជាយើងធ្វើផ្ទាល់គឺពិបាកធ្វើដោយសារតែនៅមុខភ្លើងហើយក្តៅហើយគាត់ធ្វើគឺអនាម័យមែនតើខ្ញុំឃើញគាត់ប្រើដៃមែនប៉ុន្តែខ្ញុំមើលទៅគឺអត់មានដែលយើងធ្វើឲ្យយើងខកចិត្តឬក៏ធ្វើឲ្យយើងគិតថាញ៉ាំទៅពិបាកគិតច្រើនអីទេគឺឆ្ងាញ់ហើយមានអនាម័យល្អ ឃើញថានំរបស់គាត់គឺឆ្ងាញ់គ្រប់មុខទាំងនំដែលគាត់កំពុងតែវិចនេះនំមាត់ឆ្នាំងនេះហើយនំដែលគាត់បាននិយាយមិញហ្នឹងគឺឆ្ងាញ់គ្រប់មុខដូចជាបង្អែមជាដើមហ្នឹងខ្ញុំចូលចិត្តមែនតើជាពិសេសគឺនំមាត់ឆ្នាំងនេះខ្ញុំចូលចិត្ត snow ខាងក្នុងរបស់វាគឺមានប៉ែកគក់មានសាច់បកាច្រាមអញ្ចឹងគឺជាតិអែមមែនតើហើយនេះគឺនំដែលគាត់បានធ្វើហើយដែលគាត់ត្រៀមយកទៅឲ្យខាង resort គេដែលគេបានកំង អេមែនតើគឺដោយសារតែនំគាត់គឺឆ្ងាញ់ឆ្ងាញ់មែនតើអញ្ចឹងទៅគេកំងម្ដងគឺច្រើនច្រើនមែនតើគេកំងយកទៅឲ្យភ្ញៀវគេខាងដែលគេមកលេងនៅ resort អញ្ចឹងណាហើយបើសិនជាអ្នកនរគ្នាចង់ញ៉ាំនំមាត់ឆ្នាំងអាចសួរខ្ញុំបានហើយកុំភ្លេចមកកពតភូមិតាអេងវីដេអូក៏មានតែប៉ុណ្្នឹងជួបគ្នានៅវីដេអូក្រោយ bye bye.